Venezuela និង Iran រងទណកម្មរួមគ្នាពីសហរដ្ឋអាមេរិកមួយកម្រិតទៀតហើយអាមេរិកបានហៅរបបដឹកនាំមួយនៅអាមេរិកឡាទីនក្រោមការដឹកនាំរបស់បារ៉ាក់ឡាំម៉ាដ្រូនិងមួយនៅមជ្ឈិមបូព៌ាក្រោមការដឹកនាំរបស់មេដឹកនាំកម្ពុជាអាយ៉ាតុលឡាអាលីខាមេនៃ ថាជារបបដឹកនាំផ្ដាច់ការរបបដឹកនាំទាំងពីរនេះបានភ្លក់រសជាតិពីឆ្នាំនៃការដាក់សម្ពាធអតិបរមាផ្នែកសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកហើយនឹងជាលទ្ធផលលំបាកដូចគ្នាធ្វើឲ្យពួកគេស្គាល់គ្នាបង្កើនទំនាក់ទំនងជាគ្នាទៅវិញទៅមកតែត្រូវអាមេរិកចោទថាជាការសេពគប់ដែលមិនត្រឹមត្រូវត្រូវតែដាក់សម្ពាធបន្ថែមទៀតយោងតាមសារព័ត៌មានសហរដ្ឋអាមេរិក UPI របបមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Mike Pompeo បានប្រ
និងរបបដឹកនាំរបស់លោកម៉ាដូរ៉ូដែលបានគ្រប់គ្រងនៅកម្មវិធីមីស៊ីរបស់អ៊ីរ៉ង់លោកម៉ៃប៉ុមពីអូបានថ្លែងយ៉ាងដូចនេះនៅអំឡុងលោកបើកសន្និសីទលោកថាលោកនឹងដាក់ទណ្ឌកម្មទៅកាន់ក្រសួងការពារជាតិអ៊ីរ៉ង់និងកងកម្លាំងភស្តុភាររបស់ប្រទេសនេះរួមជាមួយនឹងអង្គការឧស្សាហកម្មការពារជាតិរបស់អ៊ីរ៉ង់និងមន្ត្រីជាន់ខ្ពស់ជាច្រើនរូបទៀតផងក្នុងសន្និសីទនោះលោកបានបញ្ជាក់ថារដ្ឋការរបស់លោកដូណាល់ត្រាំក៏កំពុងតែដាក់ទណ្ឌកម្មទៅលើមន្ត្រីរបស់លោកម៉ាដូរ៉ូជាច្រើនរូបជាពិសេសគឺលោកម៉ាដូរ៉ូបន្ថែមទៀតដែលបានសហប្រតិបត្តិការជាមួយនឹងរបបផ្ដាច់ការអ៊ីរ៉ង់អស់រយៈពេល2ឆ្នាំមកហើយដែលបានបំពេញនឹងការហ៊ុមព័ទ្ធអាវុធរបស់អង្គការសហប្រជាជាតិលោកម៉ៃប៉ុមពីអូបានបញ្ជាក់ថាបញ្ជាប្រតិបត្តិរបស់ប្រធានាធិបតីដូណាល់ត្រាំប្រកាសកាលពីថ្ងៃច័ន្ទនោះគឺផ្ដល់ឱកាសឲ្យរដ្ឋការនៅក្នុងការទទួលបាននូវឧបករណ៍ប្រកបដោយអនុភាពនិងថ្មីមួយទៀតដើម្បីអនុវត្តការហុំព័ទ្ធអាវុធរបស់អង្គការសហប្រជាជាតិនិងប្រតិបត្តិទៅលើជនទាំងឡាយណាដែលគេចវេសពីទណ្ឌកម្មរបស់អង្គការសហប្រជាជាតិលោកថាសកម្មភាពដែលសហរដ្ឋអាមេរិកធ្វើនៅថ្ងៃនេះគឺជាការព្រមានដែលត្រូវដឹងឮទូទាំងសកលមិនថាអ្នកឯងជានរណាទេប្រសិនបើអ្នករំលោភបំពានទៅលើការហុំព័ទ្ធអាវុធរបស់អង្គការសហប្រជាជាតិទៅលើអ៊ីរ៉ង់នោះគឺអ្នកប្រថុយជាមួយនឹងទណ្ឌកម្មហើយម៉ៃប៉ុមពីអូបានចងល់ឈ្មោះចំចំទៅកាន់លោកហាមីតរីសាកាឌីរៀនដែលជានាយកប្រតិបត្តិទូទៅនៃអង្គការធម្មពលអាតូមិករបស់អ៊ីរ៉ង់ក៏ដូចជាលោកអាម៉ាត់អាការីស៊ីវ៉ាដែលជានាយកក្រុមហ៊ុនបច្ចេកវិទ្យាប្រេងកាតអ៊ីរ៉ង់ថាពួកគេទាំងអស់នេះគឺជាមុខសញ្ញានៃការធ្វើឲ្យរីកសាយនៅអាវុធបំផ្លាញលោកទណ្ឌកម្មថ្មីមួយនេះត្រូវបានរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនេះជំរាបថាវាគឺជាផ្នែកមួយនៃយុទ្ធនាការដាក់សម្ពាធអតិបរមារបស់រដ្ឋការលោកដូណាល់ត្រាំដែលបានប្រកាសឡើងតាំងពីឆ្នាំ2018ក្រោយពីរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិករូបនេះបានប្រកាសយ៉ាងដូចនេះចប់គឺរដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិក Steven Mnuchin បានប្រកាសថាខាងក្រសួងរបស់លោកក៏បានដាក់ទណ្ឌកម្មដោយចេញឈ្មោះទៅកាន់បុគ្គលដែលគ្រប់គ្រងកម្មវិធីអាវុធនុយក្លេអ៊ែរនិងមីស៊ីរំលងទ្វីបរបស់អ៊ីរ៉ង់ដែលអ្នកទាំងនោះសុទ្ធតែពាក់ព័ន្ធជាមួយនឹងអង្គការធម្មពលអាតូមិករបស់អ៊ីរ៉ង់លោកមុនឆិនបានជម្រាបថាមន្ត្រីរបស់អង្គការធម្មពលអាតូមិកអ៊ីរ៉ង់នេះគឺមានចំនួន3រូបដែលត្រូវដាក់ទណ្ឌកម្មជាមួយនឹងអ្នកផលិតជាច្រើនរូបទៀតនិងអ្នកផ្គត់ផ្គង់ទំនិញសម្រាប់កម្មវិធីអាវុធមីស៊ីនុយក្លេអ៊ែររបស់អ៊ីរ៉ង់ផងដែរលោកមុនឆិនបានសម្អាងលើសេចក្តីថ្លែងការណ៍របស់ក្រសួងរដ្ឋាភិបាលជាមួយនឹងការស៊ើបអង្កេតរបស់ក្រសួងយុតិធម៌និងក្រសួងការបរទេសឲ្យដឹងថាប្រទេសកូរ៉េខាងជើងក៏មានជាប់ពាក់ព័ន្ធជាមួយនឹងកម្មវិធីអាវុធនុយក្លេអ៊ែរអ៊ីរ៉ង់ដែរដូច្នេះហើយសេតាប៊ីមៀននឹងខិតខំធ្វើគ្រប់យ៉ាងប្រើប្រាស់គ្រប់ឧបករណ៍និងយន្តការទាំងអស់ដើម្បីបញ្ឈប់កម្មវិធីអាវុធនុយក្លេអ៊ែរអ៊ីរ៉ង់ដែលជាការបញ្ឈប់កម្មវិធីអាវុធនុយក្លេអ៊ែរទាំងឡាយទៅកាន់ប្រទេសដទៃទៀតដែលតែងតែគំរាមកំហែងសន្តិសុខពិភពលោកមិនថាឡើយសូម្បីតែមន្ត្រីនៅក្នុងអង្គការនោះទេអ្នកវិទ្យាសាស្ត្រចំនួន5រូបដែលបានបម្រើការងារនិងបង្កើតផលិតកម្មឲ្យអង្គការធម្មពលនុយក្លេអ៊ែរអ៊ីរ៉ង់នោះក៏ត្រូវបានសហរដ្ឋអាមេរិកដាក់ជាមុខសញ្ញាផងដែររួមចំណែកជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនិងរដ្ឋមន្ត្រីក្រសួងរដ្ឋាភិបាលលោករដ្ឋមន្ត្រីក្រសួងការពារជាតិសហរដ្ឋអាមេរិក Mark Esper អាននោះក៏បានបញ្ចេញមតិផងដែរថាទណ្ឌកម្មទាំងនេះគឺជាសារៈសំខាន់ដល់ថ្មីមួយទៀតជំហៀងដែលបោះទៅរកសន្តិភាពបន្ទាប់ពីលោកដូណាល់ត្រាំបានចុះហត្ថលេខាទៅលើសន្ធិសញ្ញាអាប្រាហាំកាលពីសប្តាហ៍មុនដែលធ្វើឲ្យមានទំនាក់ទំនងឡើងវិញរវាងអារ៉ាប់អ៊ីមីរ៉េតបារ៉ែនជាមួយនឹងអ៊ីស្រាអែលតែទោះបីជាយ៉ាងណាក៏ដោយការសម្រុះសម្រួលរបស់សហរដ្ឋអាមេរិកនឹងនាំមកនៅផ្លែផ្កានៃសន្ធិសញ្ញាថ្មីនោះបានធ្វើឲ្យអាញាធិបតេយ្យប៉ាឡេស្ទីនបានថ្កោលទោសសហរដ្ឋអាមេរិកជាខ្លាំងប៉ាឡេស្ទីនបានចាត់ទុកថាសេចក្តីថ្លែងការណ៍របស់សហរដ្ឋអាមេរិកជាមួយនឹងកិច្ចព្រមព្រៀងរវាងប្រទេសទាំង3រៀងៗនោះគឺជាការបំផ្លាញនៃកិច្ចប្រឹងប្រែងសន្តិភាពអារ៉ាប់ទៅវិញទេ
ការលើកឡើងរបស់អាញាធិបតេយ្យប៉ាឡេស្ទីនយ៉ាងដូចនេះទទួលបាននូវការគាំទ្រពីសំណាក់អ៊ីរ៉ង់ជាខ្លាំងអ៊ីរ៉ង់ក៏បានចាត់ទុកថាកិច្ចព្រមព្រៀងទាំងនោះគឺជាការបំផ្លាញសន្តិភាពមជ្ឈមបូព៌ាជាពិសេសទៅទៀតនោះអ៊ីរ៉ង់បានចោទប្រកាន់ទៅបារ៉ែននិងអារ៉ាប់អ៊ីមីរ៉េតថាកំពុងធ្វើរឿងដ៏ឆោតល្ងង់ចាញ់បោកអ៊ីស្រាអែលហើយចំណែករឿងផ្ទាល់ខ្លួនរបស់លោកជាមួយនឹងអាមេរិកវិញគឺប្រធានាធិបតីអ៊ីរ៉ង់លោកហាសានរូហានីបានសច្ចាតាមរយៈកញ្ចក់ទូរទស្សន៍ទៅកាន់មហាជនថាលោកនឹងសងសឹកឲ្យចាស់ដៃទៅកាន់សហរដ្ឋអាមេរិកវិញប្រសិនបើសហរដ្ឋអាមេរិកនៅតែបន្តនៅក្នុងការប្រមាថមកកាន់អ៊ីរ៉ង់បន្ថែមទៀតនោះការប្រមាថនោះទំនងសំដៅទៅលើទណ្ឌកម្មថ្មីដែលនៅសហរដ្ឋអាមេរិកអាចនឹងដាក់មកកាន់អ៊ីរ៉ង់នេះហើយតែទោះបីជាយ៉ាងណាការហុំព័ទ្ធអាវុធរបស់អង្គការសហប្រជាជាតិនឹងត្រូវបានកំណត់បញ្ចប់នៅខែតុលាខាងមុខនេះគឺដោយសារតែដំណោះស្រាយថ្មីរបស់សហរដ្ឋអាមេរិកនៅក្នុងការហុំព័ទ្ធអាវុធអ៊ីរ៉ង់បន្ថែមទៀតពុំទទួលបានការគាំទ្រពីក្រុមប្រឹក្សាអង្គការសហប្រជាជាតិឡើយចំណែកឯរបៀបវារៈរបស់សហរដ្ឋអាមេរិកដែលបោះឆ្នោតសារឡើងវិញលើដំណោះស្រាយនោះត្រូវបានអង្គការមួយនេះទម្លាក់ចោលបន្ថែមទៀតសហរដ្ឋអាមេរិកបានប្រញាចិត្តដល់ឯកឯងថានឹងធ្វើរឿងនេះយ៉ាងឯកតោភាគីដើម្បីទប់ស្កាត់សកម្មភាពដ៏កុលក្លឿនរបស់អ៊ីរ៉ង់និងរក្សាសន្តិភាពជូនដល់ពិភពលោកទំនងដោយឈឺចាប់ចំពោះការដែលបំផ្លាញនៅទំនាក់ទំនងប្រតិបត្តិការរវាងអ៊ីរ៉ង់និង Venezuela ក៏ដូចជាការដាក់ទណ្ឌកម្មបន្ថែមថ្មីទៀតនេះគឺជាការដាក់សម្ពាធទៅកាន់ប្រទេសទាំងពីរនេះ Venezuela នៅក្នុងអំឡុងកិច្ចប្រជុំអង្គការសហប្រជាជាតិលើកទី1ដែលប្រព្រឹត្តតាមរយៈប្រព័ន្ធបច្ចេកវិទ្យានៃការជួបគ្នាពីចម្ងាយដើម្បីជៀសវាងពីវិបត្តិនៃ COVID-19ប្រធានាធិបតីម៉ាដូរ៉ូដែលប្រទេសលោកខាងលិចជាង60មិនទទួលស្គាល់ជាប្រធានាធិបតីស្របច្បាប់នោះលោកបានថ្លែងនៅក្នុងអំឡុងកិច្ចប្រជុំនោះថាពិភពលោកត្រូវតែរួមគ្នាប្រយុទ្ធចំពោះអនុត្តរភាពនិងគំនិតចក្រពត្តិនិយមហើយបន្តមកគុយបាក៏ហៅចំចំទៅកាន់សហរដ្ឋអាមេរិកថាគឺជាប្រទេសបង្កគ្រោះថ្នាក់បំផុតមកកាន់សន្តិសុខនិងសន្តិភាពអន្តរជាតិលោកម៉ាដូរ៉ូបានប្រើប្រាស់វោហារសាសខ្លាំងណាស់នៅក្នុងការនិយាយរិះគន់ទៅកាន់សហរដ្ឋអាមេរិកលោកបានលើកឡើងថាវេណេស៊ុយអេឡាគ្រប់គ្រងនៅពិភពលោកមួយដែលមានពហុពលប្រព័ន្ធអង្គការសហប្រជាជាតិមួយដែលត្រូវតែបង្កើតថ្មីប្រព័ន្ធនោះគឺត្រូវតែអនុវត្តនូវច្បាប់អន្តរជាតិនិងការពារប្រជាជនទូទាំងពិភពលោកលោកបានបន្តនិយាយដែលមិនចង្អុលឲ្យចំឈ្មោះសហរដ្ឋអាមេរិកទេថាពេលនេះគឺជាពេលវេលាដែលមិនមែនអ្នកត្រូវនៅក្នុងការប្រមាថឬគំរាមកំហែងទៅកាន់អង្គការសុខភាពពិភពលោកទេវាគឺជាពេលវេលាដែលយើងត្រូវតែរួមគ្នាអនុគ្រោះនិងជួយសង្គ្រោះគ្នាពិភពលោកបានយកឈ្នះនយោបាយហ្វាស៊ីនិយម75ឆ្នាំមកហើយពិភពលោកនឹងបន្តប្រឆាំងទៅលើណាដែលស្វែងរកអនុត្តរភាពនិងបង្កើតគំនិតចក្រពត្តិជានិច្ចហើយពិភពលោកក៏នឹងយកឈ្នះទៅលើហ្វាស៊ីនិយមប្រភេទថ្មីនេះផងដែរនៅក្នុងឱកាសកិច្ចប្រជុំរួមប្រទេស193នៃអង្គការសហប្រជាជាតិប្រទេសគុយបាដែលមានរដ្ឋមន្ត្រីក្រសួងការបរទេសចូលជាតំណាងបានលើកសន្ទរកថារបស់ខ្លួននឹងចង្អុលទៅកាន់សហរដ្ឋអាមេរិកតែម្ដងថានៅក្នុងខួប75ឆ្នាំរបស់អង្គការសហប្រជាជាតិច្បាប់អន្តរជាតិនិងពហុភាគីនិយមគឺពេលនេះកំពុងតែរងនៅការគំរាមកំហែងពីប្រទេសមហាអំណាចផុតគេនៅក្នុងពិភពលោកមួយនេះប្រមុខការទូតកម្ពុជារបស់គុយបានោះបានចោទប្រកាន់អេរយាបតរបស់សហរដ្ឋអាមេរិកថាគឺអេរយាបតមួយដែលប្រកបដោយភាពគ្មានទំនួលខុសត្រូវឡើយបង្កនូវគ្រោះថ្នាក់ធ្ងន់ធ្ងរណាស់ដល់សន្តិសុខសុវត្ថិភាពអន្តរជាតិរ៉ូឌ្រីហ្គោសផារីឡាអង្គថាលោកបានមើលឃើញថាសហរដ្ឋអាមេរិកកំពុងតែមានសង្គ្រាមជាមួយនឹងប្រជាជននិងពិភពលោកគឺសង្គ្រាមទាំងលើផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មក៏ដូចជាការហុំព័ទ្ធហិរញ្ញវត្ថុគូរៀបរាប់ឲ្យដឹងថាទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងវេណេស៊ុយអេឡានេះក៏មានភាពល្អកកមិនចាញ់ទំនាក់ទំនងអាមេរិកជាមួយនឹងអ៊ីរ៉ង់ដែរអាមេរិកបានដាក់ទណ្ឌកម្មទៅកាន់ក្រុមហ៊ុនប្រេងរដ្ឋរបស់វេណេស៊ុយអេឡាដើម្បីដាក់សម្ពាធលោកម៉ាដូរ៉ូឲ្យចុះចេញពីតំណែងដោយចោទប្រកាន់ថាលោកបានបន្លំនៅក្នុងការបោះឆ្នោតឡើងវិញឆ្នាំ2018រដ្ឋាភិបាលរបស់លោកម៉ាដូរ៉ូបានច្រានចោលនៅការចោទប្រកាន់មួយនេះក៏ប៉ុន្តែប្រទេសជាង60បានលើកបេក្ខជនមកពីបកប្រឆាំងនិងជាប្រធានរដ្ឋសភាលោកជួនកៃដូឲ្យក្លាយទៅជាប្រមុខរដ្ឋស្តីទីនៃប្រទេសនេះដោយសមាងទៅលើរដ្ឋធម្មនុញ្ញជាគោរបស់ប្រទេសវេណេស៊ុយអេឡាលោកម៉ាដូរ៉ូនៅតែមានមោទកភាពនឹងរក្សាអំណាចរបស់លោកបានជាប់ជានិច្ចលោកបានអះអាងថាជនមិនល្អបានទាញទម្លាក់លោកពីអំណាចជាច្រើនលើកជាច្រើនសារតែបរាជ័យមានការប៉ុនប៉ងធ្វើឃាតផងមានការជួអ្នកដទៃឲ្យធ្វើឃាតលោកផងក៏ដូចជាការបញ្ជីឲ្យមានការលុកលុយពីខណ្ឌព្រំដែនក៏ប៉ុន្តែសមត្ថកិច្ចនិងអាជ្ញាធរដែលស្មោះត្រង់នឹងរុកលោកបានការពាររុកលោកដោយសេចក្តីមោះមុតលោកម៉ាដូរ៉ូពេលនេះស្ថិតនៅក្នុងបញ្ជីខ្មៅរបស់សហរដ្ឋអាមេរិកនៅក្នុងការតាមចាប់ខ្លួនដែលឲ្យតម្លៃខ្លួនលោកម៉ាដូរ៉ូ
ត្រឹមតែ15លានដុល្លារដោយចោទលោកម៉ាដ្រូថាគឺជាអុក្រិតជនគ្រឿងញៀននិងប្រឆាំងមនុស្សជាតិទៀតផងរបបលោកម៉ាដ្រូនិងរបបលោកអាយ៉ាតុលឡាទាំងពីរនេះគឺទទួលរងនៅព្យុះព្យានៃយុទ្ធនាការដាក់សម្ពាធជាអតិបរមារបស់សហរដ្ឋអាមេរិកចាប់ពីឆ្នាំ2018រៀងមកដូចគ្នា គឺនៅពេលដែលសហរដ្ឋអាមេរិកដើរចេញពីផែនការសកម្មភាពរួមគ្នាជាមួយនឹងមហាអំណាចប្រាំទៀតដែលមានបំណងរំសាយអាវុធនុយក្លេអាររបស់អ៊ីរ៉ង់នៅក្នុងឆ្នាំ2013ហើយនៅក្នុងឆ្នាំដដែលនោះគឺសហរដ្ឋអាមេរិកមិនបានទទួលស្គាល់នៅជ័យជំនះរបស់លោកម៉ាដ្រូលើការបោះឆ្នោតប្រធានាធិបតីឡើយប្រទេសរបស់លោកម៉ាដ្រូនៅពេលនេះបានកំពុងធ្លាក់នៅក្នុងភាពក្រីក្រ តោកយ៉ាបំផុតគឺពីចំណាត់ថ្នាក់ប្រទេសលេខ4នៅក្នុងការផលិតប្រេងធំជាងគេនៅលើពិភពលោកខ្ល้ายទីជាប្រទេសដែលពឹងពាក់អ៊ីរ៉ង់នៅក្នុងដំណើរការប្រេងដើម្បីផ្គត់ផ្គង់ធម៌ពលអគ្គិសនីនិងបានបង្កឲ្យប្រទេសរបស់ខ្លួនជាប់ឈ្មោះជាប្រទេសដែលមានជនភៀសខ្លួនច្រើនជាងគេលំដាប់ទី2បន្ទាប់ពីប្រទេសសេរីដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់សំខាន់បទវិភាគគន្លឹះគន្លឹះព្រមទាំងប្រវត្
Moscow.